ការជក់បារីការពិតទៅវាជាសិទ្ធិសេរីភាពរបស់បុគ្គលប៉ុន្តែបុគ្គលគួរតែពិនិត្យមើលឲ្យឃើញនៅផលប្រយោជន៍ឬក៏ផលចំណេញចាំប្រព្រឹត្តបើសិនជាប្រព្រឹត្តដោយមិនគិតវានាំមកនូវសេចក្តីអន្តរាយឥឡូវយើងពិចារណាអំពីសេចក្តីអន្តរាយឬក៏គុណវិបត្តិនៃការជក់បារីទី1ជក់បារីធ្វើឲ្យខូចសុខភាពវាប៉ះពាល់ទៅដល់សួតទៅដល់សរសៃឈាមបេះដូងសរសៃឈាមខួរក្បាលប្រព័ន្ធសរសៃប្រសាទហើយវាអាចធ្វើឲ្យស្លាប់នៅប្រមាណឆ្នាំក្រោយវាមិនអាចថាស្លាប់ភ្លាមៗទេប៉ុន្តែ5ឆ្នាំក្រោយ7ឆ្នាំក្រោយ10ឆ្នាំក្រោយ15ឆ្នាំក្រោយឬ20ឆ្នាំក្រោយវាស្លាប់ដោយសារតែសន្សំជាតិពុលដាក់នៅក្នុងខ្លួនដាក់ទៅរាងស្ទះសរសៃឈាមសរសៃប្រសាទនិងសរីរាង្គផ្សេងៗទៀតធ្វើឲ្យខូចដំណើរការមិនល្អឬក៏ក្រិនផ្ទុះបែកដាច់សរសៃឈាមខួរក្បាលជាដើមទី2បើយើងនិយាយអំពីអនាម័យវិញមនុស្សជាច្រើនបានពើមមាត់របស់អ្នកជក់បារីដោយមាត់នោះមានពណ៌ខ្មៅផងឬក៏មាត់នោះមានក្លិនមិនល្អផងហើយបើសិនជាតាគាត់ចាប់ថើបចៅអីហ្នឹងចៅក្លិនចង់ឆ្លក់ឬក៏ក្លិនស្អុយជាដើមហើយបើគូស្នេហ៍វិញក៏ពិបាកក្នុងការថើបគ្នាដែរទី3គឺខាតលុយយើងគិតមើលថាមួយកញ្ចប់អស់ប៉ុន្មានថាមួយកញ្ចប់អស់តែ1ដុល្លារចុះអញ្ចឹងបើសិនជាមួយឆ្នាំអស់365ដុល្លារចុះបើសិនជា10ឆ្នាំ3665ដុល្លារចុះបើ20ឆ្នាំ7000ជាងដុល្លារចុះបើសិនជាយកលុយនោះទៅទិញដីសន្សំទុកវិញបានប៉ុន្មានអញ្ចឹងនៅពេលដែលយើងជក់បារីហ្នឹងគឺថាដូចដុតលុយចោលអញ្ចឹងហើយអាក្រក់ជាងនឹងទៀតគឺថាដូចដុតខ្លួនឯងចោលអញ្ចឹងដុតសួតដុតសរសៃឈាមដុតសាច់ឈាមជាដើមទី4វាធ្វើឲ្យខាតពេលវេលាអ្នកខ្លះរវល់តែរឿងដែកកេះរោដែកកេះចង្កាដែកកេះនៅតិចអញ្ចឹងទៅចន្ទកាលតរោដែកកេះមកព្រឹកទ្រាំតែបានចេញពីផ្ទះហើយរោមិនឃើញទិញទៅអស់លុយទៀតខាតលុយទៀតហើយពេលដែលទៅធ្វើការងារនោះដៃកំពុងធ្វើការងារផងនឹកឃើញឃ្លានបារីទៅទាញទៅរកទៅទិញដើម្បីបានបារីមកកញ្ចប់យកមកជក់ខាតអស់ពេលប៉ុន្មាននាទីអ្នកខ្លះកំពុងបើកឡានកំពុងតែបើកឡានហ្នឹងគឺថាដៃមួយកេះដៃមួយទាញបារីចង្កាវេទៅគ្រោះថ្នាក់ទៀតអ្នកខ្លះទៀតកំពុងធ្វើការងារសំណង់លើនោះនៅលើអាគារនោះអញ្ចឹងដៃម្ខាងហ្នឹងប្រយុទ្ធប្រយងទាញកញ្ចប់បារីទាញបារីទាញដែកវាធ្វើឲ្យគ្រោះថ្នាក់ផងវាធ្វើឲ្យយឺតយ៉ាវការងារផងបើអត់ជក់បារីគឺថាយើងធ្វើការងារព្រុសយើងចេញដំណើរព្រុសទី5គឺប៉ះពាល់ទៅដល់មនុស្សជុំវិញខ្លួនមនុស្សជាច្រើនគេអត់ចង់ហាត់ផ្សែងបារីទេហាត់ទៅវាឆ្លក់ជាតិពុលចូលក្នុងសួតខូចសុខភាពខ្យល់ចេញពីមាត់ចេញពីផ្លូវដង្ហើមមកចូលទៅក្នុងផ្លូវដង្ហើមរបស់គេឆ្លងរោគផងគួរឲ្យខ្ពើមប្រអើមផងនិងប៉ះពាល់ដល់សុខភាពរបស់គេផងអញ្ចឹងធ្វើឲ្យគេនឹងវាតឹងចិត្តអ្នកខ្លះឃើញចង់ដើរទៅអង្គុយកន្លែងនោះឲ្យឃើញគេជក់បារីដើរគេចអ្នកខ្លះមានកូនក្មេងទៀតឃើញគេជក់បារីអញ្ចឹងត្រូវទាញកូនរបស់ខ្លួនចេញអញ្ចឹងវាធ្វើឲ្យរំខានឬប៉ះពាល់ដល់គេកន្លែងនឹងអ្នកជក់នឹងត្រូវគិតចុះឥឡូវនេះតើយើងធ្វើដូចម្ដេចដើម្បីផ្ដាច់បារីបានប៉ុន្តែឥឡូវគេមានស្ករគ្រាប់ឬចំណីអាហារដែលអាចបន្លប់បន្លំទម្លាប់របស់ខ្លួនទៅយូរយូរទៅវាធ្លាប់ប៉ុន្តែតើជាយ៉ាងណាគឺថាត្រូវពឹងទៅលើចិត្តរបស់យើងជាធំអ្នកជក់ត្រូវមានការតាំងចិត្តឲ្យមាំថាបើសិនជាចង់ផ្ដាច់ត្រូវធ្វើជាស្ដាច់លើវាត្រូវធ្វើជាម្ចាស់នៃទម្លាប់ត្រូវធ្វើជាម្ចាស់នៃចិត្តអត់ឲ្យវាមកបង្វក់មកទាញបានទេត្រូវកវាត់ចោលភ្លាមត្រូវដាក់កញ្ចប់បារីនោះចូលទៅក្នុងធុងសំរាមត្រូវញីបារីនឹងចោលហើយយើងចាប់យកចំណីអាហារឬក៏ភេសជ្ជៈយកមកដាក់ក្នុងមាត់យើងវិញហើយយើងធ្វើកិច្ចការងារផ្សេងៗទៅដល់ទៅពេលជួមាត់យើងចាប់ផ្ដើមយកចំណីអាហារឬក៏ភេសជ្ជៈយកមកផឹកទៅដាក់ចូលមាត់ទៅយូរៗទៅវាបង្កើតបានទៅជាទម្លាប់យ៉ាងណាការដែលអ្នកជក់បារីចេះជក់ដំបងហ្នឹងគឺថាដោយសារការសាក់សិនសាក់ម្ដើមពីដើមអញ្ចឹងទៅអញ្ចឹងផ្សែងជាមួយនឹងសារធាតុនៅក្នុងបារីហ្នឹងវាចូលទៅវាជ្រាបទៅបាត់ដាតវាធ្វើឲ្យស្កាត់ស្កាត់វាធ្វើឲ្យចេញទឹកមាត់ច្រាវច្រាវវាធ្វើឲ្យកោសិកាអណ្ដាតហ្នឹងគឺថាមានទម្លាប់ចង់តែស្ទុះមកចាប់វាមកចាប់អាសាធាតុពីវាហ្នឹងហើយទម្លាប់របស់យើងបើកាលណាយើងបង្កើតវាកាន់តែច្រើនវាធ្លាប់កាន់តែច្រើនធ្លាប់កាន់តែខ្លាំងឥឡូវយើងចង់កាត់បន្ថយវិញយើងកុំដាក់ចំណីឲ្យទម្លាប់នឹងស៊ីតទៅទៀតវាដូចឆ្មាបើសិនជាវាមកងាវក្បែរចក្រានយើងដាក់ចំណីឲ្យវាស៊ីវាមកទៀតហើយបើសិនជាយើងផ្ដាច់វាអត់ដាក់ចំណីឲ្យវាស៊ីទេអញ្ចឹងអាលើកទី1ហ្នឹងវាងាវច្រើនណាស់វាសាំជាមួយយើងបន្តិចតែជាបន្តបន្តទៅបើវាគិតថាយើងដាច់ធម៌មេត្តាឈប់ដាក់ចំណីឲ្យវាស៊ីហើយយូរយូរទៅវាលែងនឹកឃើញវាលែងមកទម្លាប់របស់យើងគឺដូចគ្នាយើងត្រូវធ្វើឲ្យតឹងរឹងជាមួយវាបើយើងធ្វើតឹងរឹងជាមួយ
ួយវាយូរយូរទៅគឺថាដាច់ចិត្តហើយអញ្ចឹងទំលាប់ក៏វាគិតថាដាច់ចិត្តហើយម្ចាស់វាដាច់ចិត្តហើយហើយលើសពីហ្នឹងគឺថាអណ្ដាតរបស់យើងនេះវាបដូរចិត្តហើយវាទៅចាប់ចំណីអាហារឬក៏ភេសជ្ជៈហើយដែលជារបស់មិនញៀននោះដល់អញ្ចឹងទៅការរស់នៅអណ្ដាតរបស់យើងក៏ប្រព្រឹត្តទៅតាមធម្មតាទៅ